ដែលស្ថានភាពជនជាតិស្នាហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចដោះស្រាយបែបបទទទួលអបឋមពីកញ្ចប់ 6 ថ្ងៃក្រសួងពលកម្មយុតិជនពិការនិងសង្គមគិច្ចឲ្យដឹងថាបណ្ដាបែបបទសំរំលិខិតសម្រាប់ពលករនិងអង្គភាពអាជីវកម្មបានទទួលឧបត្ថម្ភពីកញ្ចប់ 25%នឹងកញ្ចប់ជំនួយពីមុនមកសញ្ញាបានទទួលក៏មានការផ្លាស់ប្តូរដែរគួរឲ្យចាប់អារម្មណ៍គឺបន្ថយពេលវេលាផ្អាកការងាររបស់ពលករមិនទទួលប្រាក់ខែនៅតែ15ថ្ងៃលើកចោលសេចក្តីសម្រេចអំពីប្រាក់ចំណូលរាយការណ៍ប៉ុន្តែជាង 100 លានដងមួយឆ្នាំចំពោះគ្រួសារធ្វើអាជីវកម្មគ្រាន់តែកំណត់ផ្អាកសកម្មភាពពី15ថ្ងៃឡើងទៅប៉ុណ្ណោះវរហេតុ 52,000 ដងជាកញ្ចប់ជំនួយលើកទី2ក្រោយពីវៀតណាមប្រឈមមុខនឹងកូវីដ-19រយៈកាលមួយឆ្នាំកន្លងរបាយការណ៍ចាប់បំផុតរបស់អគ្គស្នងការសន្តិសុខសារឲ្យឃើញថាជំងឺរាតត្បាតឡើងវិញមានការប៉ះពាល់អាសកម្មដល់ប្រជាជនដល់ 2 លាន 800,000នាក់រួមមានបាក់ការងារទ្វេពន្យាការងារទ្វេបន្ថយប្រាក់ចំណូលនិងបន្ថយបង់ទ្វេការនៅខេត្តហូយ៉ាងមានពលករជាង 25,400នាក់កំពុងធ្វើការក្នុងមណ្ឌលឧស្សាហកម្មទាំងឡាយក្នុងនោះមានពលករមកពីក្រៅខេត្តជិត10,000នាក់ ដើម្បីដកស្រាយបញ្ហាលំបាកក្នុងការធ្វើដំណើរទៅមករបស់ពលករពេលដែលភូមិភាគទាំងឡាយបង្កើនការងារត្រួតពិនិត្យនៅតាមបណ្ដាដំណាក់យាមសម្ដៅធានាបង្ការទប់ស្កាត់អាសន្នជំងឺថ្នាក់ដឹកនាំខេត្តហូយ៉ាងបានធ្វើកិច្ចប្រជុំបន្តផ្ទាល់ជាមួយថ្នាក់ដឹកនាំគណៈកម្មាធិការប្រជាជនបណ្ដាស្រុកចៅថាន់ចៅថាន់អាហ្វុងហ៊ីបគណៈគ្រប់គ្រងបណ្ដាមណ្ឌលឧស្សាហកម្មខេត្តនិងថ្នាក់ដឹកនាំអង្គភាពអាជីវកម្មទាំងឡា
ដោយមានកម្មករជាង 20%ចូលមកទីក្រុងត្រូវតែរៀបការសុខាភិបាលរៀងរាល់ថ្ងៃនិងត្រូវតែធ្វើកិច្ចសន្យាមានការទទួលស្គាល់ពីស្ថាប័នអង្គភាពអាជីវកម្មឬរដ្ឋអំណាចកន្លែងខ្លួនស្នាក់នៅអង្គភាពអាជីវកម្មទាំងឡាយស្របមតិនិងគោលការណ៍នេះហើយកំពុងផ្សព្វផ្សាយឲ្យកម្មករអនុវត្តប៉ុន្តែតាមសេចក្តីកំណត់របស់ក្រសួងសុខាភិបាលត្រូវតែធ្វើតេស្តឲ្យកម្មករទាំងអស់ដែលធ្វើមុខការខាងដឹកជញ្ជូនទំនិញរៀងរាល់សប្តាហ៍ធ្វើតេស្តឲ្យ
ាប្រមុខដំកម្មកោដោយចំនួនច្រើនក្នុងពេលតែមួយដើម្បីធ្វើតេស្តអំពីបញ្ហានេះមន្ត្រីសុខាភិបាលខេត្តឲ្យដឹងថានឹងវឹកវើដើម្បីអង្គភាពអាជីវកម្មធ្វើតេស្តរហ័សផ្សព្វផ្សាយរកវិធានការបង្ការទប់ស្កាត់អាសន្នជំងឺបង្កលក្ខណៈឲ្យកម្មកោធ្វើដំណើរទៅមកបានងាយស្រួលសម្រាប់ធានាសកម្មភាពផលិតរបស់អង្គភាពអាជីវកម្មទាំងឡាយកាសកងទេក្រុមហ៊ុនទាំងឡាយមានដំណាក់សុខាភិបាលគណៈគ្រប់គ្រងប្រគល់ឲ្យ CDC វឹកខាត់រហ័សឲ្យក្រុមហ៊ុនមានជា10អង្គភាពអាជីវកម្មបានក្រសួងសុខាភិបាលទទួលស្គាល់លោកការធ្វើតេស្តសមាគមទាំងឡាយទំនាក់ទំនងវិញវឹកវិនរួចសមាគមទាំងឡាយធ្វើតេស្តដោយខ្លួនឯងមកទល់ពេលនេះករណីធ្វើតេស្តទាំងនេះមិនបានទូទាត់ធានារ៉ាប់រងសុខាភិបាលទេលោកដងយ៉ាងថានប្រធានគណៈកម្មាធិការប្រជាជនខេត្តហោយ៉ាងឲ្យដឹងថាក្នុងពេលអាសន្នជំងឺកំពុងកាត់ឡើងស្មុគស្មាញខ្លាំងខេត្តហោយ៉ាងនៅតែខិតខំអនុវត្តគោលដៅចម្បងពីរយ៉ាងប៉ុន្តែអាទិភាពធានាសុខភាពជនប្រជាជនភូមិភាគនិងអង្គភាពទាំងឡាយដែលមានពាក់ព័ន្ធត្រូវតែអនុវត្តមុឹងម៉ាត់បណ្ដាដំណោះស្រាយបង្ការទប់ស្កាត់អាសន្នជំងឺប្រកបដោយប្រសិទ្ធភាពក្នុងគោលដៅរួមគឺធានាសុខភាពកម្មករឲ្យបានល្អអាចមានសេចក្តីណែនាំប្រជាជនធ្វើដំណើរចូលមកត្រូវតែមានធ្វើតេស្តអវិជ្ជមាននិងជំងឺ72ម៉ោងពេលនេះ
បណ្ដាអង្គភាពសេវាអនុវត្តការធ្វើតេស្តបងពេលយូរទើបមានលទ្ធផលនិងត្រូវចាំដល់មួយថ្ងៃពីរថ្ងៃទើបយកក្រដាសទទួលស្គាល់ហេតុនេះយើងខ្ញុំស្នើឲ្យត្រូវតែផ្ដល់លទ្ធផលភ្លាមដើម្បីបង្កលក្ខណៈផ្ដល់លិខិតទទួលស្គាល់ឲ្យបងប្អូនធ្វើដំណើរទៅមុខប៉ុន្តែត្រូវតែមានលិខិតរាយការណ៍សុខាភិបាលនិងលិខិតសន្យាបណ្ដាអង្គភាពអាជីវកម្មឬរដ្ឋអំណាចមូលដ្ឋានទទួលស្គាល់ប្រធានគណៈកម្មាធិការប្រជាជនសំណពោបង្កើនការងារផ្សព្វផ្សាយដើម្បីកម្មកោអនុវត្តតាមសេចក្តីកំណត់បង្ការទប់ស្កាត់អាសន្នជំងឺនៅបណ្ដាកន្លែងយាមតាមផ្លូវចូលទៅខេត្តហោយ៉ាងកម្មកោត្រូវតែមានលិខិតរាយការណ៍សុខាភិបាលនិងលិខិតសន្យាមានការទទួលស្គាល់សំណពោស្ថាប័នអង្គភាពនិងរដ្ឋអំណាចភូមិភាគបង្កលក្ខណៈងាយស្រួលក្នុងការទទួលស្គាល់លិខិតសន្យាលើកទឹកចិត្តអង្គភាពអាជីវកម្មរៀបចំកន្លែងដាក់ឲ្យកម្មកោអនុវត្តល្អតាមលក្ខការ5យ៉ាងរបស់ក្រសួងសុខាភិបាលមានមូលដ្ឋានជាច្រើនដើម្បីសង្ឃឹមថា GDP ទូទាំងឆ្នាំនឹងសម្រេចកម្រិតកំណើន 6.7% ការវិនិយោគរបស់ធនាគារ UOB វៀតណាមគឿនគ្រឹះកំណត់នីហរ៉នការផលិតឧស្សាហកម្មនិងទេតទិញ FDI បានចាត់ទុកជាកម្លាំងចម្បងសម្ដៅជំរុញក្តីសង្ឃឹមនេះឆ្លងតាមរយៈនោះគឿនគ្រឹះសេដ្ឋកិច្ចវៀតណាមសម្រេចបាន 6.61% ក្នុងត្រីមាសទី2ហើយគិតរួមក្នុងពាក់កណ្ដាលដើមឆ្នាំនេះគឺការ 5.64% កបបង្កជាឈ្នះល្អសម្រាប់ការកំណើនក្នុងត្រីមាសបន្តទៀតដែរព្រមជាមួយនោះការរួមចំណែកមួយក្នុងចំណោមការរួមចំណែកចម្បងឲ្យការកំណើននោះជាតម្លៃនីហរ៉នក្នុង6ខែដើមឆ្នាំកើនជាង 28% ហើយការតេទៀង FDI ក៏សម្រាប់ជិត 15,300 លានដុល្លារដែរលំអាងជាខេត្តមួយក្នុងចំណោម3ខេត្តស្ថិតក្នុងតំបន់ដងថាប1តាំងពីតំបន់ស្ទះកក្រោះជ្រាបជួរប្រៃនារដូវប្រាំងនិងលិចទឹកនារដូវភ្លៀងប៉ុន្មានឆ្នាំជិតនេះដើមក្រូចឆ្មាអាចធ្វើឲ្យការផ្លាស់ប្ដូរទាំងស្រុងជីវភាពប្រព្រឹត្តគ្រួសារក្រនៅតំបន់ព្រំដែននារដីនៃមេតុប្រទេសបណ្ដាថ្ងៃនេះបណ្ដោយតាមកំណត់ផ្លូវ DT 823 824 838ឬក៏ផ្លូវជាតិ N2 ផ្លូវជាតិ62របស់ខេត្តលំអាងសុទ្ធតែឃើញមានចំការក្រូចឆ្មាកំពុងឈានចូលដំណាក់កាលប្រមូលផលស្រុកគ្នាបងប្អូននៅទីនេះភិកច្រើនដាំក្រូចឆ្មាគ្មានគ្រាប់ក្រូចឆ្មាវ៉និងក្រូចឆ្មាអ៊ីនដូនេស៊ីដោយលក្ខណៈគឺផ្លែធំទឹកច្រើនក្រអូបនិងផ្ដល់ទិន្នផលខ្ពស់ដោយគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចកសិកម្មភូមិភាគបានវិនិយោគហេដ្ឋារចនាសម្ព័ន្ធរួមមានគមនាគមន៍ចិនបត្តិទំនប់បង្ខាំងទឹកជន់ប្រព័ន្ធធារាសាស្ត្រជួយបញ្ជាទឹកស្រោចស្រពបានជាផ្ទៃដីជ្រាបជាតិជូរបានកែប្រែយ៉ាងច្បាស់ក្រឡែតហើយតាំងពីនោះលេចមានចំការក្រូចឆ្មាជាច្រើនមានចំការខ្លះរាប់សិបហិកតាបានវិនិយោគត្រឹមត្រូវតាមវិធានផលិតទំនើបតាំងពីពេលដាំក្រូចឆ្មាឃើញគ្រួសារបានធូរធារស្ដង់បានផ្ទះសម្បែងស្អាតបាតចំណែកកាលពីមុនគ្រួសារលំបាកខ្លាំងណាស់តំបន់ដីជ្រាបជូរនេះសំស្រាប់ឲ្យដើមក្រូចឆ្មាខ្លាំងណាស់ម្ល៉េះហើយតាំងពីនោះខ្ញុំឃើញបានដំណាំភាពរបស់វាហើយខ្ញុំក៏បានពង្រីកចេញដែរជាតិជូរនៅតំបន់ដីនេះផ្ដល់ផ្លែក្រូចមានពណ៌បៃតងស្អាតណាស់នេះជាពណ៌បៃតងពិសេសដែលបណ្ដាប្រទេសនីហរ៉ុនគេចូលចិត្តខ្លាំងណាស់ដីដាំក្រូចឆ្មា27ហិកតាអ្នកស្រីបុយធីបាជាកសិករម្នាក់ដាំក្រូចឆ្មាច្រើនបំផុតនៅស្រុកប៊ុនលឹកអ្នកស្រីក៏ជាអ្នកដំបូងបង្អស់នាំយកដាំក្រូចឆ្មាគ្មានគ្រាប់មកដាំនៅតំបន់ដីជ្រាបជូរនេះដែរតាមបទពិសោធន៍ច្រើនឆ្នាំរបស់អ្នកស្រីបាដាំក្រូចឆ្មាលើតំបន់ដីជ្រាបជាតិជូរក្រៅពីជីកអណ្ដូងលឹងរងកែប្រែចំការគ្រីដំបូងក្នុងដំណាក់កាលថែតមគឺវគ្គការព្រិជីមានទូនាទីសំខាន់បំផុតដំណាក់ការលូតលាស់នីមួយៗរបស់ដើមក្រូចឆ្មាត្រូវតែប្រើប្រាស់ប្រភេទជីខុសៗគ្នាទើបដើមក្រូចលូតលាស់ល្អធំណាស់ធីវ៉ាវនេះរដូវភ្លៀងក្រោយពេលប្រមូលផលរួចហើយគឺក្រូចឆ្មារដូវផ្ទុយនាខែកុម្ភៈខែមីនាខែមេសាបញ្ចប់រដូវក្រោយមកយើងខ្ញុំបានយកជីសរីរាង្គដូចជាជីលាមកមនដែលបានវិនិច្ឆ័យរួចហើយឬក៏ច្របល់ផ្សិតទីកូដេម៉ាដាក់ជុំវិញគល់ក្រោយមកគឺលីកំបោនារដូវភ្លៀងយើងខ្ញុំធ្វើយ៉ាងនេះចំណែកថ្នាំគឺពេលមានភ្លៀងយើងត្រូវតែបាញ់ថ្នាំការពារផ្សិតជំងឺ5ឆ្នាំកន្លងដើម្បីធានាប្រភពផ្គត់ផ្គង់ភូមិភាគបានក្រើនរំលឹកមានកសិករបងបេះដីជិត 3,000 ហិកតាទៅដាំក្រូចឆ្មាគុណភាពខ្ពស់វិញជាពិសេសគឺផលិតក្រូចឆ្មាតាមទិសសុវត្ថិភាពដូចជា Wheat Gap Global Gap ដើម្បីគ្រប់ខ្នាតនីហរ៉ុន
ក៏ជាអ្នកឈានមុខនៅភូមិភាគបានបើកក្រុមហ៊ុនទិញក្រូចឆ្មាគ្មានក្រោបនិងវិនិយោគខ្សែសង្វាក់វិរិឆ័យផ្លែបិចខ្ចប់ដើម្បីប្រគល់ទៅឲ្យបណ្ដាផ្សារទំនើបនិងលីហរ៉ុនទៅបណ្ដាប្រទេសអឺរ៉ុបខេត្តគិញយ៉ាងមានសរុបពួងសត្វស្លាប់ជាង4លានប្រាំរយពាន់ក្បាលថាត់ចំពោះការប្រែប្រួលរបស់អាសន្នជំងឺ បណ្ដាឆ្នាំជីវិតនេះខេត្តបានបញ្ចាក់ការផ្សព្វផ្សាយចរន្តទម្រង់ចិញ្ចឹមសុវត្ថិភាពជីវសាស្ត្រមិនគ្រាន់តែលើកកម្ពស់គុណភាពវងសត្វស្លាប់គឺនៅទាំងលើកកម្ពស់ចំនួនឲ្យអ្នកចិញ្ចឹមទៀតផងនេះជាវងមាន់២០០ក្បាលចិញ្ចឹមបានប្រាំមួយថ្ងៃរបស់គ្រួសារអ្នកស្រីដាវធីទ្វីវីនៅសង្កាត់យិនឋានទីក្រុងរតញានេះជាកន្លែងចូលរួមពិសោធន៍ទម្រង់ចិញ្ចឹមមាន់ពាណិជ្ជផលតាមទស្សវត្ថិភាពជីវសាស្ត្
nè sợi vi ban mà chẹp một đôi chim rừng ca sĩ cam khai chìm đuối học sắp phía rồi đầm lại con cuối nâng xăm sắp phía rồi đầm lại chìm này sát xăm phía rẽ bà hạ bà hạ lưng pram liên pram rồi bọn đồng nè sợi vi còn tại bọn thai thơ trúng sai sắp mẹt gà rì ní chết bà bay liên cả là cổng tốc bê bà một phòl cư bìa rồi hạ sắp kì lực rạm môn bìa này chụp hòl chính chấm tam vị thi sập nháy cứ trơ tại thay tọt mặt chợ chiên bệp nâng chính chấm tam bị đam ai lứ dân trơ tại thôi trung trầm trơ tại miền nam cục ron rồi dẹp bê chính chấm cứ chích bay khai mùi khắp ba sầm rải tùng ngón mùi kilo gram cần là lụa trên mùi khắp ba chấm nánh ba bị hạ sấp đo cho sập vòn ầm thiên suốt quá chỉnh khâu đầm nạc ca chỉnh châm tam tùm rúng cứ ban bạch chẹp một đôi chỉnh rừng ca sĩ cắm cho một này nọ bằng ồn ạ đủ quá ca chạm bằng cá nâng chỉnh châm bằng pon châm quất sắt chỉnh châm đôi chỉ muôn tia khâu đầm nạc ca chạm bằng cá tam cao cầm nón cứ miên đà rạng này nọ bê đo đầm nạc ca chạm bằng cá cứ ca mang phía ba chỉnh rừng ca sĩ cắm nâng một này nọ bằng ồn ạ đủ quá ca chạm bằng cá bằng cọ lẽ khẩn nặng thuê chẳng né có rồi bê bằng chọc ca mạ vị thí bằng ồn ai chỉnh châm muốn tam tư sự vật để phiêu chi và xa chính chấm sự vật thực hiện chi vật sát trúng trời tập ban trọp cầm ra chi vật sát xâm lập bề rốt đôi đầm bài chi vật sát chui cắt bàn thói có khoa bởi thàn và sát thực hiện chiến tiết cứ sát lạp tay trời ca chìm ngữ bằng can tùng ngôn rõ hát nâng đo phần lập tập hợp ca sĩ cầm trẻ sự vật thực hiện ní chia đầm nà sài sạc cầm bằng vái bi vị thi chính chấm tay túi tay chia chính chấm tam trung trì bởi một đấm chiến đo tức miên tiếp xa chậm nại thông chiến nâng trở bình đất là ở xoan chìm ngữ lơ sát lạp rơm chậm nại lơ cùng phút xe kể cái chi vật phiếp oi bởi chìa chuẩn khai sốc trắng chia phô mì phiếp miên cục cà ta bi đầy thí bởi phục tức đâm bây bậc tù lý khuyên cả sĩ cầm trung trì thông cà phê phai tức đó cột thông miên chia bởi phết phai chơ bản đất tập hồn bằng đi hà rắn khai sốc trắng cung phung bởi một đồng vị đi dốt bậc tù lý tây đầy đâm phai tù rín tâm tư chế xâm rạp đi hà rắn tùm nô bông vai ní tù tuốt bàn ca công trú bình ạc chông ca chê chân thật bất ấy, cà phê bắt đầu ở các nông phai chơ tư tìm xa bị phục lộ bằng đầu tí nơi thèm tiếng chui đặc trong ca chết đất chia sân sông sân sống nơi tùm nô vô phạm trăm bách khăn ông ảnh à quất bằng cơn đồng lại cả xe phòi trăm bóng nơi phu mì phiệt lục nguyên mang cầu chia nẹ trong ca mà nẹ khăn ông trong nông nẹ trong ca miền tây đầy nằm cối phù sát chả đơn một hốt nơi khung bà trính sau kê sát bọn tay một bì đồng lại cối thoi cho chả đơn thân nằm còn lõng tớp lúc xâm ra chất bằng ngoài tây đầy bì hà sắp hiệt rối mốc năm tù đền vinh bằng bì chả nằm bằng ngoài bay chả nằm bắt đầu phái mặt chung tù đến bì rõi đám, ai bà mùa phó bàn mà phải tôn khăn ông nguyệt đấy, hay miễn tầm lại xóm cua, thay bà cầm bông miễn chùm ngư cụ vịt đập bốn, đôi phê sắp ngay cả đòi. Mình dù tiếp, khá nhóm nâng cặp đàm cổ chó ọ, đâm bấy chăm cá bàn xả lạ, chùi ôi tù đến lụt đoàn ọ, đôi chân ấy dương bánh thân năm có người dạy đè, khơi nguyên lùm nâng, bố đâm lại cơ bố chiếng bệnh nâng bệnh phép xìm xìm. Bay rai hạch tan nha chanam pi pond upon bay, kanong pil pi chanam kroi, tay day nam turin, nay kaso tang, kan lang dot tau from bun rai hạch tan. Tam ka krong kut, tay day nam turin, nâng kan chia bàn tóc, kanong pil kung mục, asrai, prasata pit set the cake, nâng trak ching lum nâng, chiang propet sing sing. Bàn tóc bạc tù li, tum rong dam dam tisari riêng, nâng viet gap, ap hi wat, set the cake sa hạ ka, dam bay, bang kut dump mang dam promo dom, chia ka, sam rai nam bong, dal panai ka ze kam kaso tang, kum pung subside. Trong sản phẩm sắp đáy chùi miền miền cả dạy có miền tây đầy đầm tù liê tớ bàm phát đo lịch cột thuê dàng ná đầm bay ách nhì hà rón tư bàn đá tiếp xa lưu bị phục lục bàn sắp ngay xa khá xa nông ca dựng khá nhóm công phung bình nít mộc vinh nâng bàn tó viết đầm lấy đầm bọn đầm xâm rắp phát đo lịch cột ôi xa hạ con đi
Các chế tài bài ban chấm lấy giang lo pi mùi chấm tơ mùi chấm. Pi sai cứ chấm bùa đập ban bắn sáp nơi sọc kê sát. Nè chấm cá đâm tụ đến miền cá phá đồ sạc cam. Nong cá bằng vai mò qua bạc cam tam tư chơi. Nâng sờ vật tiệp hiệp. Rùm chấm muối cá cuộn xăm sạt lùm muốt. Rùi viên sạt tháp ban cực rồng rót. Nong cá bao tuổi tiệp xá. Chấm rúng biển đi chấm cam. Cứ nè chấm cá khai sọc tăng. Nâng chưa chiếc pi cá ni hà ron tụ đến. Prom tiếng tiên yộc lo tiệp xá nong prate nong anakot. Mình trầm tay chia phô mì phiếc, miền sắc đa nụ phiếp áp phí bọt thăm mà bồn bần đầu tế. Khai tra vĩnh, nơi tiếng chia đâm bọn đầy nơi chồng cá đâm chơ hộp lại chung chân nắm, sọc bông bông tiệt phong. Phải chơ nơi tra vĩnh, xâm bộ bái bông bì bọc phết, chia bọn thân tập hồn đòi lấy. Mình mến phô mì phiếc na cộng miền nụ tế, ô tia hó, đôi chia đôn kỳ tì. Chỉ liệt bạc bạc ọt đông bọc phiếp ní, khai bàn lực tức chất bởi chế chuẩn, ôi áp phí bọt xê tức cách tệ sự cho bài tòn. នេះជាចំការដងខ្ទិះមហិតាកន្លះរបស់ក្រសាលលោកកៅវងលុងនៅឃុំវ៉ាតាំងស្រុកកោកែឥឡូវបានខ្លាយជាកន្លែងទេសចរដោយមានឈ្មោះថាដងខ្ទិះអ្នកស្រីធុយភ្ញៀវមកទីនេះក្រៅពីបានហូបដងខ្ទិះនៅនឹងចំការថែមទាំងបានស្វែងយល់ពីប្រភពលក្ខណៈនិងវិធីដាំដងខ្ទិះទៀតផងទម្រង់ធ្វើទេសចរគ្រប់សំនិងប្រព័ន្ធជីវដ្ឋាននៃចំការនេះបានបន្តវប្បធម៌កីឡានិងទេសចរខេត្រត្រវិញ វិនិយោគកសាងពីប្រភពគម្រោងចំនួនអង្គភាពអាជីវកម្មលមមនិងតូចចៅមន្ត្រីវប្បធម៌កីឡានិងទេសចរខេត្រត្រវិញបច្ចុប្បន្នផ្ដល់ផ្ទះឲ្យខ្ញុំមួយខ្នងផ្ទះនោះសង់ដូចហាងសម្ដៅទទួលភ្ញៀវជិតឆ្ងាយមកទីនេះបេះដូងនិងហូបដូងខ្ទិះនៅស្រុកកោកែយើងខ្ញុំអភិវឌ្ឍសេដ្ឋកិច្ចប៉ុន្តែនៅតែការពារបរិស្ថាននិងរក្សាអត្តសញ្ញាណវប្បធម៌ជាប្រការដែលខេត្តឆ្ពោះដល់ ថ្មីថ្មីនេះខេត្រត្រវិញស្វាហាប់ពីសតទ្រង់ទេសចរសហគមន៍តាមការកំណត់ទិសសម្រាប់នឹងអាកាសធាតុនៅកោះកងជីមឃុំវ៉មិនស្រុកចៅថាន់កោះកងជីមស្ថិតនៅកណ្ដាលទន្លេកោះជៀងមានផ្ទៃដីធម្មជាតិ63ហិកតាមានមីងដាំនិងផលិតជ្រះតាមទ្រង់បង្គាស្រូវភ្ញៀវមកកោះកងជីមអាចស្ទូចក្ដាមដាក់លោកនិងហូបអាហារបានដាំនិងចិញ្ចឹមនៅនឹងកន្លែងដោយនំខ្លុយនេះម្សៅបានកិនពីអង្ករ ដែលមានផលិតផលស្លឹកវ៉ផោមបេះក្នុងចំការទឹកកទីដូងបានបេះពីចំការដូងក្រៅផ្ទះលើកដំបូងមកទីនេះខ្ញុំឃើញទីនេះទូលាយនិងត្រជាក់ណាស់ម្យ៉ាងទៀតពេលបានមកស្រុកមានអារម្មណ៍ស្និទ្ធស្នាលខ្ញុំចូលចិត្តមែនទែនស្រាប់បៃតងនិងស្និទ្ធស្នាលបានចាត់ទុកជាពាណិជ្ជសញ្ញានៃតំបន់ដីភ្នៅពណ៌បៃតងពោពេញទៅដោយភាពរស់រវើក ថែមទាំងនាំមកនៅទំនុកចិត្តក្នុងភាពវិវត្តដ៏ខ្លាំងក្លានៃតំបន់ដីនោះប្រៀបដូចជាកូនបង្កើតរបស់សមុទ្រខាងកើតនិងដងទន្លេម្ដាយគូឡុង